និងគិលានចិទីគ្រប់នឹងជីទីមេត្រីរថភ្លើងដឹកស្រូវលឺទំនុនធ្លាក់ផ្លូវក្រឡាប់បੰដាលឲ្យបាក់លំនៅឋានប្រជាពរដ្ឋចំនួន2ខ្នងរថភ្លើងដឹកស្រូវមួយខ្សែចេញពីស្រុកថ្មគោលមានចំនួន10តូគោលដៅឈ្មោះទឹកខេតប្រស័យហនុខណៈតែកងកំពុងបើកបោស្រាប់តែធ្លាក់ container ទៅលើផ្ទះប្រជាពរដ្ឋបੰដាលឲ្យបាក់ខូចខាតយ៉ាងដំណំចំណាយប្រជាពរដ្ឋបានរត់ចែកជើងគ្នាទាំងប្រលឹងចង្កស្អក បាល់ពេញភូមិអគ្គការនេះបានកើតឡើងការពីវេលាមោង5:10នាទីព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2023នៅចំណុចភូមិដងចែងសង្កាត់អោចារក្រុងបាត់ដំបងខេត្តបាត់ដំបងប្រភពព័ត៌មានពីប្រជាពលរដ្ឋបានឲ្យដឹងថាជีទូទៅរົດភ្លើងដឹកទំនិញបើកបរកក្នុងល្បឿនលឿនដោយសារពួកគេគិតថារົດភ្លើងមានផ្លូវតែមួយបើកបរកយ៉ាងរញជួយដីមិនខ្វល់ខ្វាយអំពីអាយុជីវិតអ្នកដីឡើយជាពិសេសនៅចំណុចដែលមានផ្លូវរົດភ្លើង ម៉ូតូឬយានជំន <li> ផ្សេងៗឆ្លងកាត់ពេលខ្លះมันមានបុគ្គលិកចាំស្រួលចរាចរណ៍ជូនប្រជាពលរដ្ឋនោះទេយោងតាមប្រពុបពីម न्त्री អាយកស្ម័យយានម្នាក់បានលើកឡើងថាទូររត់ភ្លើងដែរក្រឡាប់នេះគឺបណ្ដាលមកពីការផ្ទុកតំណែងលឿនតំនឹងនិងផ្លូវเติបតើជួចជុលរួចមិនតวนរងមមเติបប្រអិលថ្្លាក់ផ្លូវក្រឡាប់ចំលំនើឋានប្រជាពលរដ្ឋថែមទាំងខកពេលវេលាក្នុងការដឹកជញ្ជូនតំនែង ឲ្យក្រមហ៊ុនកំពុងរងចាំនៅខេត្តព្រះសីហនុគ្រូថ្នាក់នេះគឺសំណាងល្អហើយដែលមិនបង្កឲ្យមានគ្រូថ្នាក់ដល់អាយុជីវិតប្រជាពលរដ្ឋណាម្នាក់នោះឡើយជាចុងក្រោយប្រជាពលរដ្ឋបានសំណុំពរសូមឲ្យតែកងរថភ្លើងបន្តថយល្បឿនក្នុងក្រុងនិងម្ចាស់ក្រមហ៊ុនកុំដឹកទំនិញច្រើនពេកត្រូវចេះគិតគូរពីសុខវត្ថុពលរដ្ឋដែលរស់នៅក្បែរផ្លូវរថភ្លើងដោយក្តីអនុគ្រោះផង